តោះឡើយយើងបន្តទៀតតទៅសិក្សាអំពីពាក្យអក្សរប្រភេទពាក្យដែលសរសេរជាមួយជាជាអ្នកណមិនសរសេរជាមួយជាជាអ្នកណនោះទេនេះគឺជាទិដ្ឋភាពយើងមើលពាក្យត្រូវគឺយើងសរសេរសំណែនសំណែនគឺអក្សរសំអក្សរណដសឯនោះមិនអាចសរសេរសំណែនជាមួយជាជាអ្នកណនោះបានឡើយ ពាក្យសំណែនសរសំអសនរសឯនឹងពោសំណែនយើងមិនអាចសេជាមួយព្យញ្ជនៈណនោះបានឡើយពាក្យសំណែនយើងសេសរសំអសនអសឯនឹងសសំណែនគឺយើងមិនអាចសេជាមួយព្យញ្ជនៈណនោះបានឡើយនៅក្នុងអក្សរវិរុទ្ធវគ្គចារកក្រមក្បាលយើងពាក្យសំណោះសរសំអសនរសឯនឹងសសំណោះយើងមិនអាចសេជាមួយព្យញ្ជនៈណបានឡើយ ពាក្យសំណៅគឺសរសំអសនរសឱនឹងកមិនត្រូវមិនអាចសេសំណៅជាមួយព្យញ្ជនៈណនោះបានឡើយពាក្យសំណៅសរសំអសនរសឱមិនត្រូវមិនអាចសេសំណៅជាមួយព្យញ្ជនៈណនោះបានឡើយពាក្យស្រណាំងសជារោស្រណរសឱនឹងកមិនត្រូវមិនអាចសេស្រណាំងជាមួយព្យញ្ជនៈណនោះបានឡើយពាក្យស្រណាំងសជារោស្រណរសឱនឹងកមិនត្រូវមិនអាចសេស្រណាំង ជាមួយព្យញ្ជនៈណនោះបានឡើយពាក្យស្រណុកសជារោស្រណរសឱកស្រណុកមិនអាចសេជាមួយព្យញ្ជនៈណនោះបានឡើយពាក្យស្រណះសជារោណសអង្កបានត្រូវមិនអាចសេស្រណះជាមួយព្យញ្ជនៈណនោះបានឡើយពាក្យស្រណោះសជារោនិងណដាក់ស្រអស់ស្រណោះមិនត្រូវមិនអាចសេស្រណះជាមួយព្យញ្ជនៈណនោះបានឡើយ ก่อนยืมปราณิมัสสัญญาเข้าขังมุกเตยยืมดังทายโยกาเป็นบ้านเข้าอักราบรถแต่มาดองนี่คือนิมัสสัญญาไขว้คือเข้าแต่มาดองปราณิมัสสัญญากริขังมุกคือเปียเตยอักราบรถโยสัยกาจิพลอยกาบ้านตามเวชนาในกรองขมายืนนี่คือติดเพียบได้ยืมกุญแจนำเชื่อคือเชี่ยบัญเจ้ามุ่ยถ้าเข้าหนึ่งเตยแต่มาดองนี้ในขนม ពាក្យដែលសរសេរជាមួយព្យញ្ជនៈណមិនសរសេរជាមួយណទេនេះគឺទិដ្ឋភាពនៅក្នុងអក្ខរាវិរុទ្ធនេះឯង